កម្មករយើងយ៉ាងច្រើនបានធ្វើក្បួនដង្ហែដូចខ្ញុំបានជម្រាបពីថ្ងៃម្ដងហើយព្រឹកមិញនេះខ្ញុំទៅខេត្តកំពង់ចាមហើយដល់ប្រធានសំរងស៊ីទៅខេត្តស្វាយរៀងហើយកម្មករនៅខេត្តទាំងពីរនេះបានក្រោកឈរយ៉ាងកក្រើកក្រេងហើយបងប្អូនទាំងនេះបញ្ញាថាគាត់ធ្វើបដកម្មទារ 160 ដុល្លារមួយខែអត់ឈប់ទេបងប្អូនបាទ ដូច្នេះឥឡូវនេះគណៈបកសង្គ្រោះជាតិដែលអស់រយៈពេលប្រាំខែហើយគឺយើងផ្ដោតខ្លាំងទៅលើការបោះឆ្នោតដែលគណៈបកប្រជាជនកម្ពុជាបានប្រកាសថាខ្លួនជាអ្នកឈ្នះប៉ុន្តែមិនហ៊ានស៊ើបអង្កេតរកការពិតមានន័យថាមិនមែនឈ្នះទេបងប្អូន យុទ្ធនាការបស់យើងទាមទារឲ្យសឹមកាត់ការបោះឆ្នោតមិញហ្នឹងក្មួយអ្នកចម្រៀងគាត់និយាយពីណាណាណាហ្នឹងប្រជាភ្លេចណាមួយលួចឆ្នោតគេហើយណាមកកំប្រែងចាស់ចៃមើលនេះបងប្អូនអាហ្នឹងធ្ងន់ណាស់លួចឆ្នោតមែនមែនបងប្អូនអាហ្នឹងធ្ងន់មែនតើពីព្រោះលួចឆ្នោតគេហើយមិនបាក់មិនព្រមឲ្យគេឆែកមើលទៀតណា ឥឡូវគេទាឲ្យបោះឆ្នោតឡើងវិញហើយមិនព្រមឲ្យបោះទៀតអានោះហើយដែលធ្ងន់ទៅតើបងប្អូនបាទឥឡូវទន្ទឹមនឹងយុទ្ធនាការដើម្បីទៀមទារយុទ្ធធម៌ជុំវិញការបោះឆ្នោតដែលគេលួចឆ្នោតយើងនេះគឺលួចអំណាចយើងក្មួយក្មួយកម្មករដែលគណៈបកសង្គ្រោះជាតិឃោសនាបោះឆ្នោត បានសន្យាថានៅពេលយើងឈ្នះឆ្នោតយើងនឹងជូនប្រាក់ខែកម្មករយ៉ាងតិច 150 ដុល្លារតាមពិតឆ្នាំ 2014 នេះក្មួយៗត្រូវតែបាន 150 ដុល្លារយ៉ាងតិចឬ 160 មិនបាច់មកបាតកម្មទេប៉ុន្តែដោយសារគេលួចឆ្នោតយើងបានជាយើងអត់បាន 150 យ៉ាងតិចដែរ ចាំមានន័យថាម៉េចមានន័យថាគណៈបកប្រជាជនលួចឆ្នោតយើងមានន័យថាលួចលុយកម្មករមែនមកបងប្អូនយើងត្រូវបាន150ហើយបាន200ហើយបាន80អញ្ចឹងគេលួចយើងអស់ប្រហែលមួយខែលួចអស់70ក្នុងម្នាក់ចុះរាប់40000នាក់ហើយរាប់ឆ្នាំបើទុកឲ្យគាត់កាន់អំណាច5ឆ្នាំទៀតតើលួចយើងអស់ប្រហែលគាត់លុយមើលមកបងប្អូន ចុះណាមើលមើលបងប្អូនអញ្ចឹងកុំទុកឲ្យគាត់លួចយូរពេកឆ្នាំ2014នេះយកសំឡេងឆ្នោតយើងយកមកឲ្យគណៈបកសង្គ្រោះជាតិនេះដើម្បីដឹកនាំប្រទេសក្មួយៗទាំងអស់នឹងទទួលបាន 160 ដុល្លារក្នុងមួយខែយ៉ាងតិច